អត់មានជំនឿហ្នឹងគឺល្អមិនមិនល្អបងព្រោះតែសារវាយើងលេងតោដាច់តាដាច់ចោះធ្លាក់លឺអីធ្លាក់ចោះបាទហើយអញ្ចឹងយើងអត់ខុសអត់ខុសបាទបើសិនជាគេអោយសោតមុនឬក៏បដោះគ្រោះអោយអញ្ចឹងអោះលួយអោះកាក់ឲ្យគមីៗក៏អត់ហ៊ានលេងតទៅទៀតដែរហើយកាលណាមានជឿអញ្ចឹងធ្វើឲ្យកូនឯងអត់លេងហ៊ានលេងខ្លែងហើយកាលណាលេងហ៊ានលេងខ្លែងមានរឿងអីកើតឡើងប័ណ្ណកែខ្មាយវាក៏ដូនតាអូល្អមែនទែនបងប្អូន ខ្ញុំទៅសារអ្នកភូមិនេះមែនតើណាបងប្អូនមើលត ਨੇ ត ਨੇ គាត់អត់មានអង្គជិច្ចទូរស័ព្ទអ្គួយអីទេនាំគ្នាលេងខ្លែងជុំគ្នាជាមួយចាស់ចាស់ជាមួយក្មេងក្មេងឡើងមកជុំបាទជួបជាមួយក្មួយប្រុសនិយាយរឿងបរោះខ្លែងគាត់ថាបរោះខ្លែងពេលខ្លះដាច់ទៅលើផ្ទះគេផ្ទះគេឲ្យសង្កេតណាស់នោះបាទបាទបាទអានឹងមានមែនអីបងមានបងមានប៉ុន្តែបើយើងគិតទៅចំនួននេះវាដូចជាអត់មានប្រភពច្បាស់លាស់វាអត់មានដើមចមហ្នឹងបងបាទបាទក្មេងក្មេងមួយចំនួនអត់ហ៊ានលេងខ្លែងទេអត់ចេះ ដេអត់ចេះធ្វើអត់ហ៊ានលេងដែលយូយូធ្វើឲ្យប្រប័យនៃដំណាមតុលាប់របស់ដូនតាខ្មែរកាន់តែស្ងាត់ទៅស្ងាត់ទៅស្ងាត់ទៅអញ្ចឹងណាបងប្អូនហើយនាំគ្នាទៅលេងខ្លែងបាយប ò ទេហ្មេចហ៎អាខ្លែងអីមេម្បៅខ្លែងទេជាកម្មខ្លែងអីតូចៗបាយប ò ទេមកវិញហ៎ខ្លែងនឹងគឺជារឿងមួយដែលយើងត្រូវគិតដែរបងប្អូនមុននឹងជឿគិតពិចារណាផងពេលខ្លះវាអាចជាចំណុចមួយដែលគេធ្វើឲ្យមានការបាត់បង់នៃគេដំណើរដូនតាខ្មែរយើងនេះឆ្លៅឆ្លងគ្នាបងប្អូន ល <laughs> <kazali> <laughs> ោលោមែនតែនណាកាន់តាជក់ឬកាន់តាប្រោះអូมันធម្មតាបងប្អូនយើងមិនបានទៅចំទាស់ឬក៏ប្រឆាំងជាមួយនឹងជំនឿពីដើមមកនោះទីហើយក៏មិនបាននិយាយថាជំនឿនឹងខុសឬក៏ជំនឿនឹងត្រូវដែរប៉ុន្តែអ្វីដែលយើងចង់បានគឺការថែរក្សាប្រពៃណីតូនតាខ្មែរកុំអោយបាត់បងកុំអោយបាត់បងតោះចាប់ដើមអូអូអូ អូបងប្អូនចឹងបានមកដើររលតាមផ្ទះក្នុងភូមិស្ងាត់ឈឹងសួរអ្នកភូមិខាងនោះកំពុងនៅគៀនគុំថ瑙ពងដេខ្លែងមែនជំៀបសួរបងបងបានអខ្មួយជំៀបសួរអូជុំគ្នាល្អណាស់អ ን អង្គីលេងទូសាប់ទេអង្គីលេងខ្លែងអូពងដេខ្លែងថ្មីអ្ហេអញ្ចឹងអញ្ចឹងអាខ្លែងថ្ងៃមុនទៅណាពូជួបថ្ងៃមុនហ៎ថ្ងៃមុន អ๋าនេះនេះទេហើយចង់មិនដេថ្មីទៀតហើយចង់ប허តូចវិញចង់ប허តូចវិញនេះខ្លែងឯកដែរបាទអូបងប្អូនខ្ញុំទៅសារអ្នកភូមិនេះមែនតើណាបងប្អូនមើលត្នេត្នេគាត់អត់មានអង្គួយចុចទូរស័ព្ទអង្គួយអីទេនាំគ្នាលេងខ្លែងជុំគ្នាជាមួយចាស់ៗជាមួយក្មេងៗឡើងមកជុំហើយមើលស៊ូមក្មួយក្មួយមកនឹងធ្វើអីហឺមើលមើលអីគេមួយគេប허ខ្លែងមើលគេប허ខ្លែងចាហើយចេះចេះដេខ្លែងណា អត eh. oh, ់ចេះទេប៉ុន្តែមកមើលចឹងទៅតែដឹងខ្លះយល់ខ្លះហ៎យល់យល់ហើយចឹងឲ្យតែពូពូបងបងមកដេកខ្លាញ់បោះខ្លាញ់គួយគួយមកមើលហ៎ចាអូមើលនេះនេះតូចតូចនៅអង្គុយសឹកបាត់ជើងនេះឈ្មោះអីឈ្មោះអីកូនអរ៉ាអូឈ្មោះអរ៉ាហើយកូនឯងមកអង្គុយមើលអីគេគឺមើលក្តេកខ្លាញ់អង្គុយមើលក្តេកខ្លាញ់មកមើលរស់ងាយបាទហើយចេះដេកខ្លះនៅ អូចេះខ្លះហ่าអាយក៏អាយតាមមួយអញ្ចឹងអូយបងប្អូនខ្ញុំតសើក្មែងៗនៅទីនេះមែនតែនណាជាបឋមតសើក្មែងៗសិនគាត់ស្រឡាញ់អ្វីដែលជាគេដំណែរបស់ដូនតាខ្មែរយើងបងប្អូនហើយមើលបងប្រុសគាត់បរៀនបាទបរៀនខ្មួយដេខ្លែងបងត្រូវមិនជាមួយខ្មួយប្រុសទេអ្នកភូមិមួយគ្នាបងអ្នកភូមិជាមួយគ្នាបាទហើយបងបរៀនខ្មែងខ្មែងដេខ្លែងអញ្ចឹងបាទ បោះខ្លាញ់ចឹងទៅហើយចុះបងចេះធ្វើខ្លាញ់នឹងពីណាមកចេះមើតគ្នាវិញចាស់ទុំគាត់មុនមុនបាទពីមុនមានតាតានៅនេះគាត់ដែរលេងខ្លាញ់បោះខ្លាញ់ឯងចឹងទៅមានបងហើយដល់ពេលឥឡូវបងត្នេត្នេមិនមិនអង្គុយលេងទូរស័ព្ទឯនំក្មែងក្មែងធ្វើខ្លាញ់បាទអានឹងជាលបែងកសានមួយដែរអញ្ចឹងបងហ៎ជាលបែងកសានគេតំណែងរបស់ខ្មែរយើងប៉ុន្តែថ្ងៃមុនដែរខ្ញុំជួបជាមួយក្មួយប្រុសនេះ បាទជួបជាមួយក្មួយប្រុសនិយាយរឿងបរោះខ្លាញ់គាត់ថាបរោះខ្លាញ់ពេលខ្លះដាច់ទៅលើផ្ទះគេផ្ទះគេឲ្យសង្កេតណាស់ហ្នឹងបាទបាទបាទអាហ្នឹងមានមែនអីបងមានបងមានមានមែនបាទដាញ់គ្រោះចងរៃកុំឲ្យសយផ្ទះគេឲ្យមានលៀមមានជ័យវិញអញ្ចឹងណាបងតែបងឆ្ងល់អត់ថាម៉េចបានគេនាំគ្នាធ្វើអញ្ចឹងអាហ្នឹងដឹងដែរចាស់ចាស់ពីបូរាណមកគាត់អើឲ្យចុះបងប្រកັນលេងខ្លាញ់ប្រហែលឆ្នាំហើយ អេហើយតើដៅជ្រូតហើយចែកលេងរហូតដែរហ្នឹងជឿនំក្មែងក្មែងលេងបរហោះហិចឹងទៅប្រភេទខ្លែងឯកហ្នឹងហើយចុះដល់ពេលដាច់លើតំបូលផ្ទះគេធ្លាប់អត់អត់ផងអត់ដាលឯងអត់ដាលទេហើយចុះមានអ្នកដាលអត់មានមានហ្មងមានអ្នកធ្លាប់បរហោះទៅដាច់ទៅលើតំបូលផ្ទះគេហើយគេឲ្យសំកទៀនមែនបាទឲ្យមានមែនហើយបងបងគាត់ថាជឿដែរខ្ញុំអត់ទៅដឹងដែរបើចាស់មកពីដើមគាត់ចឹងហើយ គាត់ថាអញ្ចឹងយើងជិះតតាមគ្នាទៅបាទចេះតតាមគ្នាទៅប៉ុន្តែបើយើងគិតទៅចំនួននេះវាដូចជាអត់មានប្រភពច្បាស់លាស់វាអត់មានដើមចមហ្នឹងបងបាទបាទបាទតែអញ្ចឹងវាអាចធ្វើឲ្យក្មេងៗហ្នឹងគាត់ខ្លាចរអាបាទខ្លាចរអាទីមួយថាបើលេងខ្លាំងពេកខ្លាចដាច់លឺទៅម្បូផ្ទះគេគាត់ពិបាកបងលុយ សង្ទៀនបាទសោតមុនបាទហើយអញ្ចឹងគាត់គាត់អត់ហ៊ានលែងណាក្មែងខ្លះបាទបាទហើយពេលខ្លះចាស់ចាស់ជួនគាត់លឺអប័យចំនឿអញ្ចឹងតពីតាយាយមកអញ្ចឹងទៅឃើញកូនកូនលេងខ្លាញ់គាត់ដេញវាយកូនទៀតហ៎បាទខ្លាចដាច់លឺដំបូលផ្ទះគេបាទដាល់មានលុយសងគេអញ្ចឹងទៅខ្លាចអស់លុយខ្លាចអីអញ្ចឹងទៅបងប្អូនឃើញអញ្ចឹងមែនអត់ធ្លាប់បងប្អូនអឺដូចអ வை ដែលខ្ញុំមកទីនេះម្ដងទៀតអ வை ដែលបងប្អូនឃើញជាក់ស្ដែង បងបងគាត់កំពុងតែធ្វើខ្លែងឯកហើយបរិញ្ញខ្មែងខ្មែងអាចជិះធ្វើខ្លែងឯកជាលបែងបជាប្រៃនៅរដូវរំហើយហើយជាគេដំណើរដូនតាខ្មែរយើងប៉ុន្តែហេតុអីបានទៅជាមានអប័យចំណឿមួយបងបងខ្ញុំមិនដឹងថាមានប្រភពមកពីណាដែរដែលគេថាខ្លែងឯកដាច់លឺតបូលផ្ទះគេគេត្រូវតែមុនលោកសោតមុនដើម្បីបណ្ដិញគ្រោះឧបទ្រពច្រងាយចឹងទៅតែបើយើងគិតទៅឡប់មកវិញចំណឿនឹងវាអត់មានមូលដ្ឋានច្បាស់លាស់វាអត់មានអឺអីដែលថាជា លក្ខណៈវិទ្យាសាស្ត្រដែលគេរកឃើញថាអញ្ចឹងបងប្អូនហើយដល់ពេលអញ្ចឹងទៅធ្វើឲ្យក្មេងៗមួយចំនួនគាត់ភ័យខ្លាចរអាខ្លាចដល់ពេលលេងខ្លែងទៅដាច់លើតំបូលផ្ទះគេទៅគាត់អត់លុយសងគេអត់លុយបង់ថ្លៃបដោះគ្រោះថ្លៃអីអញ្ចឹងទៅពេលខ្លះពួកម្ដាយមួយចំនួនគាត់ឲ្យឲ្យឃើញកូនលេងខ្លែងគាត់ដេញវាយកូនអត់ឲ្យកូនលេងខ្លែងឯងខ្លាចដាច់លើតំបូលផ្ទះគេនាំឲ្យគាត់អស់លុយពិបាកសងគេអញ្ចឹងណាបងប្អូនហើយដល់ពេលអញ្ចឹងទៅធ្វើឲ្យក្មេងៗមួយចំនួន ដេអត់ចេះធ្វើអត់ហ៊ានលេងដល់យូយូធ្វើឲ្យប្រប័យនៃដំណាមតុលាប់របស់ដូនតាខ្មែរមានដូចជាកាន់តែស្ងាត់ទៅស្ងាត់ទៅស្ងាត់ទៅអញ្ចឹងណាបងប្អូនហើយនាំគ្នាទៅលេងខ្លែងបាយប ò ទេហ្មត់អាខ្លែងអីមេម្បៅខ្លែងជាជិះកាំខ្លែងអីតូចៗបាយប ò ទេមកវិញណាហើយដល់យូយូគេដំណើរដូនតាប្រប័យនៃដូនតាខ្មែរយើងហាក់បីដូចជាបាត់ទៅបងប្អូនកន្លែងហ្នឹងគឺជារឿងមួយដែលយើងត្រូវគិតដែរបងប្អូនមុននឹងជឿគិតពិចារណាផងពេលខ្លះវាអាចជាចំណុច មានការបាត់បង់នៅក្នុងដំណើរដូនតាខ្មែរយើងដែលសាខ្លែងឯកនេះគឺបានដកជាប់នៅក្នុងកៅអៅបេះដូងរបស់ខ្មែរយើងតាំងពីដើមមកបើរឿងធនជ័យពេលដែលធនជ័យជាប់ឃុំខាំងហើយប្រហោះខ្លែងឯកដើម្បីបំភៃបាស្ដាច់ចិនការពីសម័យនោះដើម្បីឲ្យដាស់លែងធនជ័យបងប្អូនហើយបែរទៅជាមកដល់ តចំនួនក្រៅក្រៅមកខ្ញុំដឹងពីចំនួនណាមកទេគេនិយាយថាខ្លែងឯកដាច់លើតំបូលផ្ទះគេចង្រៃតําប៉ុតវាមានរឿងអីចង្រៃបងប្អូនអោកនេះខ្ញុំមិនមិនទៅប្រឆាំងជាមួយនឹងទស្សនៈជំនឿរបស់ដូនតាដែលមានតាំងពីដើមមកទេបងប្អូនណាខ្ញុំក៏មិនហ៊ានថាជំនឿនេះខុសឬក៏ត្រូវជំនឿនេះល្អឬក៏អាក្រក់ប៉ុតឬមិនប៉ុតទេអាស្រ័យលើកំណត់ពិចារណារបស់បងប្អូនចុះប៉ុន្តែអ្វីដែលខ្ញុំចង់បង្ហាញបងប្អូនគឺចង់ឲ្យបងប្អូនខិតរក្សាប្រពៃណីដូនតាខ្មែរយើងនេះដោយបងប្រុសគាត់ក លើកបងប្អូនលឺនេះឆ្លៅឆ្លងគ្នាបងប្អូនលោលោមែនទេណាបងប្អូនអោកគ្នានេះគឺសម្លេងឯកខ្មែរឲ្យនេះគឺជាឧបករណ៍ឯកដើម្បីបំពាក់ទៅលើខ្លែងឲ្យហៅឈ្មោះថាខ្លែងឯកបងប្អូន ពរ oh, ោះបងប្អូនដល់ពេលជក់គឺពរោះខ្លាំងតែម្ដងបងឯកនេះបងអ្នកធ្វើខ្លួនឯងផ្ទាល់បងចេះធ្វើពីណាមកមើលតាមចាស់ចាស់គាត់ប្រាប់ទៅយើងសួរគាត់គាត់ប្រាប់ទៅធ្វើតាមគាត់អូពិសេសអឺកាលនេះបងចង់ដឹងថាប្រទេសខាងមុខនេះគេហៅថាអីគេអណ្ដាតអណ្ដាតឯកណាបាទអណ្ដាតឯកនឹងស្ដើងកាលខ្ញុំជក់ក្មួយប្រុសថ្ងៃមុនគាត់យកជ័រមកធ្វើអណ្ដាតបាទប៉ុន្តែនេះដូចមិនមែនជ័រទេអានេះផ្ដៅ អូសបុកផ្ដៅបាទអាដើមផ្ដៅយើងនឹងបងដើមផ្ដៅទៅបាទដើមផ្ដៅយើងយើងមកចិត្តឲ្យស្ដើងបាទចាស់ចាស់នេះបងថ្ងៃមុនខ្ញុំស៊ូក្មួយប្រុសក្មួយប្រុសបញ្ជាក់ថាកន្លែងនេះគាត់ដាក់ទៀនបាទប៉ុន្តែខ្ញុំធ្លាប់លើចាស់ចាស់ពីមុនមកកន្លែងហ្នឹងគាត់ដាក់ជ ò កាគីបាទចាស់នេះអីគេបងអានេះជ ò ជ ò ហ៎បាទយើងយើងប្រើជ ò ឈ្មោះដែរបាទហើយបិទរុំទៅហើយយើងចងខ្សែអញ្ចឹងបាទបងហើយហើយនេះគឺ ឫសៃឫសៃអើតកតងទៅនឹងជំនឿដែលបងបានលឺហើយបងអ្នកលេងខ្លែងក៏បងខ្ញុំជាជាថាបងដឹងប្រកាសដែរដែលគេជឿថាខ្លែងឯកការណាប្រហោះហើយដាច់លើតំបូលផ្ទះគេគឺម្ចាស់ផ្ទះនឹងឲ្យអ្នកលេងខ្លែងឬក៏ម្ចាស់ខ្លែងនឹងចាញ់លុយសោតមុនបដោះគ្រោះបាទៗបាទរឿងហ្នឹងបងធ្លាប់ឃើញចឹងមែនអត់ធ្លាប់ជួបចឹងអត់ត តទៅបុរាណមកគឺមានចឹងមែនមានចឹងមែនបាទមានអញ្ចឹងអ្នកលេងខ្លាំងឲ្យតែដាច់លឺតំបោផ្ទះគេគឺត្រូវធ្វើចឹងបាទបាទហើយសម្រាប់បងផ្ទាល់បងចង់ឲ្យមានជំនឿបែបហ្នឹងអត់ខ្ញុំអត់ចង់ដែរហ្នឹងអត់ចង់ទេបាទមូលហេតុអីមូលហេតុដល់ពេលដាច់តូវខ្ញុំវាអស់លុយអស់លុយអត់កាក់ឲ្យខាតពេលពលីទៀតបាទបាទឲ្យຫມិច្ចទៀតបងហើយបើសិនជាបើអត់មានជំនឿហ្នឹងគឺល្អຫມិច្ចបានល្អបងព្រោះតែថាវាយើងលេងតូវ ដាច់ត <N> ្នោដាច់ចោះធ្លាក់លឺអីធ្លាក់ចោះបាទហើយហើយអញ្ចឹងយើងអត់ខុសអត់ខុសបាទជាពិសេសបើសិនជាដាច់ទៅលើតបុលខ្ចាស់គេហីបើសិនជាគេអោយសោតមុនឬក៏បដោះគ្រោះអោយអញ្ចឹងអោះលួយអោះកាក់ហីគមីៗក៏អត់ហ៊ានលេងតទៅទៀតដែរភាសាគ្នាខ្លាចអោះលួយអោះកាក់បាទបាទគ្នាអត់មានលួយមានកាក់អីដូចថាគាត់ទូទூអញ្ចឹងមានលួយឯណាម៉ែអោគាត់មានណាហ៊ានមានលទ្ធភាពផ្ដាល់អោយអញ្ចឹងណាបាទហើយបើថាលេងទៅអត់ដាច់ហី អត់ឲ្យស៊ូតមុនអត់អីអត់ចង្រៃអត់អីអាហ្នឹងក្មេងៗចេះតែលេងតលហូតដល់អញ្ចឹងខ្លែងឯកបោះដូនតាខ្មែរគឺនៅតែមានតតនៅតែមានតបាទបាទបាទអត់អីទេបាទកាលណាមានចំនួនអញ្ចឹងក្មេងមួយចំនួនក៏ខ្លាចលារឺក៏ពេលខ្លះមិនមែនក្មេងក៏អ្នកខ្លាចដែរឪពុកម្ដាយនឹងតែម្ដងបាទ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 គាត់ ដិនវៃកូនគាត់ស្ដីឲ្យកូនពេលដែលឃើញកូនលេងខ្លាំងឯងលេងខ្លាំងខ្លាចធ្លាក់ដាក់ដីវល់ផ្ទះបងប្អូនម៉ែអ៊ំបងនិយាយឲ្យគេបងលុយគេសួតមុនគេទៀតអូបងប្អូននេះបងប្អូនបានស្ដាប់ការលើកឡើងរបស់បងប្រុសជាអ្នកដឹកនាំក្មេងៗលេងខ្លាំងនៅក្នុងភូមិបាទ អ uh, đài... ឺយើងមិនបានទៅចំទាស់ឬក៏ប្រឆាំងជាមួយនឹងជំនឿពីដើមមកនោះទេហើយក៏មិនបាននិយាយថាជំនឿនឹងខុសឬក៏ជំនឿនឹងត្រូវដែរប៉ុន្តែអ្វីដែលយើងចង់បានគឺការថែរក្សាប្រពៃណីដូនតាខ្មែរកំយបាត់បងកំយបាត់បងជាពិសេសគឺคลែងឯកនឹងតែម្ដងដោយសារคลែងឯកនឹងគឺជាប្រពៃណីដូនតាខ្មែរដែលបងប្អូនគិតមើលអស្ចារ្យណាស់ណាដែលពីមុនមកបើនិយាយពីរឿងធនជ័យជំនាន់នោះមានអ្នកណាតន់ចេះធ្វើយន្តហោះមានអ្នកណាតន់ចេះធ្វើរថក្រោះតន់ធ្វើមីស៊ីល ប៉ុន្តែដូនតាខ្មែរគឺគ្រាន់តែយកกระដាស់យកថងបិទភ្ជាប់ជាមួយឫស្សីចងចោះចងឡើងហោះលើអាកាសបាទបាទបាទគាត់មើលមិនធម្មតាណាបងប្អូនអញ្ចឹងយើងមិនដឹងថាចំនួនហ្នឹងមួយជិះឬក៏មានអ្នកណាបកកើតមកដើម្បីបាក់បន្ទុចដោយថាកុំអោយមានការរក្សានៅគេតំណែងខ្លែងឯកនឹងធ្វើឲ្យខ្លែងឯកបាត់បងឬក៏មួយជិះយើងមិនដឹងណាអញ្ចឹងបានខ្ញុំបញ្ជាក់ថាมันបានច្រានចោលកុំមិនបានថាចំនួននេះខុសដែរប៉ុន្តែអ្វីដែលសំខាន់យើងចង់ឲ្យបើថាអត់មានចំនួនហ្នឹងវាល្អចង់ឲ្យវប្បធម៌ខ្ តរហូតតរហូតទៅថ្ងៃមុខព្រោះកាលណាមានចំនួនហ្នឹងធ្វើឲ្យក្មេងខ្លាចរាអារលេងហ៊ានលេងដល់ពេលលេងហ៊ានលេងយូយូទៅមួយមួយបាត់បាត់ពីគេម្លែពីដូនតាអស់ហើយបាទហើយដល់ពេលយូយូគលមានអ្នកណាគេលួចឆ្មေါកយកទៅទៅអាហ្នឹងមិនត្រូវបងប្អូនឥឡូវបើថាខ្លែងចង្រៃហេតុអីបានជាមាននៅក្នុងប្រិយវិធី បាទការបង្ហោះខ្លែងហើយបើនិយាយពីលោកអ៊ុសួងបងប្អូនស្គាល់ហើយកសិកម្មរបស់លោកអ៊ុសួងលោកអ៊ុសួងគាត់ចូលចិត្តបង្ហោះខ្លែងបាទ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 ការគាត់គង់នៅបងប្អូនសួរតែបងប្អូនខ្មែរជាប់ព្រំដែនឬក៏បងប្អូនខ្មែររស់នៅអឺ ស៊ីសាកេតនោះនៅអីគាត់ស្គាល់លោកឪសួងណាលោកឪសួងចូលចិត្តប្រហកខ្លាញ់ហើយបើថាឲ្យស្រមលោកឪសួងវិញហិសពតែខ្លាញ់បាទហើយខ្លាញ់ណាដែលថាខ្លាញ់ចម្រៃនេះសុំបញ្ជាក់ម្ដងទៀតបងប្អូនខ្ញុំមិនបានទៅចំទោះហើយក៏មិនបានទៅប្រឆាំងថាចំនួននឹងខុសឬក៏ចំនួននឹងត្រូវទេអាស្រ័យលើការគិតពិចារណាបងប្អូនចោះក្នុងនៃមួយរួមរំដួល TV គ្រាន់តែចង់ឲ្យបងប្អូនថែរក្សាប្រពៃនៃដូនតាខ្មែរកុំឲ្យបាត់បងបងប្អូនឥឡូវចាំមើលខ្ញុំកវិលលើឬក៏មិនលើអ អ oh. ូបេណ well> ាកັນតាចក់ឬកັນតាបរោះអូมันធម្មតាបងប្អូនជួនបងវិញទៅមើលបងប្រុសខាងនោះជំនាបសួរម្ដងទៀតបងបងមិញអาลัยជក់មាត់ជាមួយបងប្រុសតាមពិតคล้ายឯងបងប្អូននឹងរุกរាងស្រៀងស្រៀងគ្នាគាត់ថាពេលខ្លះមានការកែកឆ្នៃមួយចំនួនបងប្អូនស្រាច់ទៅលើ ម ba... ្ចាស់ខ្លាញ់ស្រាច់លើម្ចាស់ខ្លាញ់ស្រាច់ហើយគេធ្វើពីរិស័យធ្វើពីអីអីចឹងទៅហើយបងប្អូនកុំប្រកាន់ថាអូខ្លាញ់ឯកតើតាធ្វើអញ្ចេះធ្វើអញ្ចេះបានត្រូវក្បួនណាហើយចង់និយាយថាយើងធ្វើតាមក្បួនក៏ត្រូវដែរប៉ុន្តែបើល្មមមុំអីគាត់តែមកលេងបានបានហ្នឹងបានដល់ឥឡូវបងរៀបចំឯងបើហោះឥឡូវហោះអត់ហោះបងហោះណានេះខ្យល់មកចង់ចង់ហើបងប្អូនអត់គ្នា អញ្ចឹងមើលទៅគឺល្អមែនតែនដែលចាស់ចាស់នៅក្នុងភូមិនេះដឹកនាំក្មេងៗឲ្យធ្វើខ្លែងលេងខ្លែងជុំគ្នាអញ្ចឹងទៅក្មេងៗគាត់ផ្លិចទាំងរឿងទូរសាពបាទអត់លេងទូរសាពអត់អីទេទៅណែពីរៀនហើយពីរៀនគាត់លេងខ្លែងលេងអីថាអាសាប្របិញនៃដូនតាខ្មែរយើងអញ្ចឹងទៅហើយអញ្ចឹងមើលទៅគឺវាល្អបងប្អូនអោកគ្នានៅក្នុងភូមិនេះគេហៅភូមិអីបងភូមិតំណាក់ពងរនៅក្នុងឃុំតំណាក់ពងរឃុំឃុំអីដែរប្រុកខំព្រៃវិហារ បាទស្រុកកងវិស័យខេត្តកំពង់ស្ពឺឥឡូវឲ្យបងបងនេះបាទគាត់ចងឯកផ្ជាប់បងប្អូនចាំមើលតិចទៀតបាទតិចទៀតគឺជងកំអួយវាយូលអូចងកំអួយវាយូលតិចទៀតគឺវាហោះឡើងលើហើយរឿងជំនឿខ្លាញ់ឯកធ្លាក់លើតំបូលផ្ទះគេចងរៃនឹងគួយចង់ឲ្យមានការជឿអញ្ចឹងអត់មកអញ្ចឹងគូនស្លាច់អស់លុយស្លាច់អស់លុយអញ្ចឹងបើកាលណាមានជំនឿអញ្ចឹងកូនកុំទៅហៀនលេងខ្លាញ់ដែរមែនអត់ហើយម៉ែដែរស្ដីឲ្យយល់អត់ថាថាមិនម៉ែថាម៉េច ដាច់ខ្លែងលឺទៀះគេក៏អត់មានលុយឲ្យគេអញ្ចឹងអញ្ចឹងកូនឯងអត់ចង់ឲ្យមានការជឿអញ្ចឹងទេហើយកាលណាមានជឿអញ្ចឹងធ្វើឲ្យកូនឯងអត់លេងហៀនលេងខ្លែងហើយកាលណាលេងហៀនលេងខ្លែងមានរឿងអីកើតឡើង បាត់គេខ្មែរវាកដូនតាអូល្អមែនតើបងប្អូននេះបងប្អូនស្ដាប់ក្មេងចុះក្មេងគាត់មិនមែនចេះតែໃຫយទេអញ្ចឹងបាននេះថាគាត់ក៏បរំដែរកាលណាមានចំនួនអញ្ចឹងទៅបច្ចាក់ម្ដងហើយម្ដងទៀតទៅបងប្អូនខ្ញុំមិនបានច្រាមចោលណាហើយខ្ញុំមិនបានថាចំនួនហ្នឹងខុសឬក៏ត្រូវណាគាត់ទៅទុកឲ្យបងប្អូនពិចារណាចុះពួកនេះគេដូនតាហើយបើកាលណាម្ភៃក្មេងឬក៏ចេះតែថាដាច់លឺទៀះគេចឹងថ្ងៃដាច់លឺទៀះគេចឹងថ្ងៃយូយូលេងហ៊ានក្មេងលេងហ៊ានលេងហ ແມ່ນខ្លាចអត់លួយបងអីគេខ្ញុំមិនបានអះអាងថាខ្លែងឯកគឺជារបស់ផ្ដាច់មុខរបស់ខ្មែរអីខ្ញុំមិនបានអះអាងណាបងប្អូនត្រង់នេះនេះកុំឲ្យយល់ច្រឡំភក្ត្រាថាហេភក្ត្រានិយាយថាខ្លែងឯកជារបស់ផ្ដាច់មុខរបស់ខ្មែរមានតែខ្មែរមួយដែលចេះធ្វើខ្ញុំមិនបានបញ្ជាក់ទេប៉ុន្តែក៏ចង់និយាយថាមាននៅក្នុងគេដំណើរដូនតាតាំងពីដើមមកដែលនិយាយតក្កទៅនឹងខ្លែងឯកអូបងប្អូនអោកគ្នាមួយនេះវិញគាត់គូសរុកហនុមានហនុមាននឹងគូសខ្លួនឯងគួយអីណា អូគាត់ធ្វើខ្លែងឯកពីกระดาษស៊ីម៉ងឲ្យគាត់គូហនុមានបានស្អាតទៀតនៅនេះបងប្អូនមើលនេះឲ្យតិចទៀតគាត់កំពុងត្រៀមបរោះនេះកតុយឡើងមកកងមើលទៅគឺទិដ្ឋភាពនេះ ចង់បញ្ជាក់ជូនបងប្អូនថាល្អមែនតើនៅក្នុងភូមិនេះដែលនាំគមីៗលេងខ្លែងចេះបែបបត់នៃការធ្វើខ្លែងឲ្យស្អាតតែម្ដងហើយក៏អរគុណដល់អ្នកឧបត្ថម្ភក្នុងការផលិតវីដេអូអរគុណដល់ទឹកជុនសិន MAEE ដែលបានឧបត្ថម្ភប Direct មុខក្នុងការផលិតវីដេអូបងប្អូនដែលមានបញ្ហាសុខភាពអាសារហើវហត់អស់កម្លាំងបងប្អូនដែលមានបញ្ហាអាសារក្អកខ ճ ល់ឲ្យមានឪពុកម្ដាយចរិយាខ្លាំងចង់ឲ្យគាត់មានសុខភាពល្អកុំភ្លេចពិសានៅផលិតផលទឹកជុនសិន MAEE ជាផលិតផលសត្វរបស់ប្រទេសកូរ៉េឥឡូវ คล้ายឯកรุกหนุมันនេះទៅខាងលើហើយបងប្អូនចាំមើលថាហោះបានពំពោះប្រមាណហើយនៅខាងខាងអ្នករត់ខ្សែហោះមកហោះតតចាប់ដើមអូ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 បងប្អូនឡើងហើយ បងប្អូនអោកគ្នាអម្បាញ់មិញនេះបងប្អូនបានឃើញ {{\text{}}}}\text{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 {{\text លេងខ្លែងលេងអីនេះហើយរឿងអប័យជំនឿថាខ្លែងធ្លាក់លើតំបូលផ្ទះចងរៃដោយបកាណាមួយនោះខ្ញុំមិនហ៊ានអះអាងថាពិតឬមិនពិតទេអាស្រ័យលើបងប្អូនគិតពិចារណាដោយខ្លួនឯងចុះប៉ុន្តែសំខាន់បំផុតខ្ញុំគ្រាន់តែតទូសសូមឲ្យបងប្អូនជួយថែរក្សានៅគេដំណែលដូនតាខ្មែរកុំឲ្យបាត់បង់កុំឲ្យជំនឿមួយចំនួនធ្វើឲ្យក្មេងៗខ្លាចរអអាមិនហ៊ានលេងខ្លែងយូរយូរទៅវាធ្វើឲ្យបាត់បន្តិចម្ដងទៅម្ដងអាចថាខ្លែងឯកលេងមានវត្តមានក៏ថាបានដែរបើកាលណា បងផ្ទះចក្រៃចេះចក្រៃចុះបងបងប៉ុន្តែរឿងជឿມັນជឿអាស្រ័យលើការគិតពិចារណារបស់បងបងតចុះចេតនាមួយរំដួល TV គ្រាន់តែចង់ថែរសាគេដំណើរដូនតាខ្មែរមែនទេបងបងទាំងអស់គ្នាបាទជាពិសេសគឺក្មួយប្រុសដោយផ្ដាល់តែម្ដងហើយឥឡូវខ្ញុំអត់មានអីច្រើនទេជូនបងបងទាំងអស់គ្នារួមគ្នាហូបកាហ្វេ20ដុល្លារឥឡូវទុកទៅក្មួយណាមែនយកទៅឯងណា អកូននវវងមកដល់គ្នាដែលចំណាយពេលវេលាក្នុងការតាមដានទស្សនាហើយក៏សូមអរគុណដល់ផលិតផលទឹកយុនសិនម៉ាអ៊ីអ៊ីជួយទៅដល់សុខភាពបងប្អូនដែលមានបញ្ហាសុខភាពអាសារក្អកខ្យល់ឬក៏មានឪពុកម្តាយចាស់ចាស់ចង់ឲ្យគាត់មានកម្លាំងប្រឡាំងមាំមួនសុខភាពល្អពិសានៅទឹកយុនសិនម៉ាអ៊ីអ៊ីជាផលិតផលសុទ្ធរបស់ប្រទេសកូរ៉េនាំចូលដល់ក្រុមហ៊ុន EEW9 មានលក់នៅគ្រប់តំណាងចែកចាយទាំងអស់ទូទាំងប្រទេសកម្ពុជាហើយទឹកយុនសិនម៉ាអ៊ីអ៊ីក៏មានរើសតំណាងចែកចាយបងប្អូនដែលត្រូវការលក់បន្តនៅផលិតផលសុខភាពដែលល្អមានការទទួលស្គ សុខាភិបាលកូរ៉េនិងក្រសួងសុខាភិបាលកម្ពុជាជូនពរបងប្អូនសុខសบายទាំងអស់គ្នាអរគុណបងបងអរគុណក្មួយអរគុណជម្រាប